សួស្តីខ្ញុំសុគន្ធសុខសប្បាយអ្នកទាំងអស់គ្នាថ្ងៃនេះចង់ជជែកជាមួយអ្នកអំពីរឿង personal បន្តិចឬផ្ទាល់ខ្លួនដែលខ្ញុំកម្រនជជែកថ្ងៃនេះចង់និយាយឲ្យអស់ហ្មងក៏ដូចជាចង់ចែករំលែកបទពិសោធន៍ជាមួយអ្នកផងថាជាមួយនឹងរឿងអ្នកមានគុណចំពោះយើងអ្នកមានគុណនឹងជាទូទៅពុកម្ដាយរបស់យើងអ្នកខ្លះគាត់អាចជាយាយជាតាដែលគាត់មើលថែរក្សាយើងឬក៏បងប្អូនពូមីងអីចឹងទៅសំខាន់អ្នកណាដែលស្រឡាញ់យើងថែរក្សាយើងយកចិត្តទុកដាក់ពីយើងគាត់ណាពេលខ្លះយើងធម្មតាមួយគាត់ចឹងទៅយើងអាចបានចាប់អារម្មណ៍ចឹងទៅដោយសារយើងរវល់អីចឹងទៅកន្លែងហ្នឹងដែលខ្ញុំចង់ទៅជែកជាមួយអ្នកពុកម្ដាយរបស់យើងជាពិសេសម្ដងហើយអាចតែម្ដាយឬក៏អាចតែឪពុកវាអាស្រ័យជាក់ស្ដែងពេលយើងជោគជ័យគាត់អរជាមួយយើងពេលយើងមានទុក្ខលំបាកក៏គាត់នៅនឹងជាមួយយើងនិយាយរួមទៅពុកម្ដាយអ្នកមានគុណនឹងគឺគាត់ចង់ឃើញអ្វីដែលល្អបំផុតចេញពីខ្លួនយើងគឺគាត់នៅនឹងរហូតដោយរបៀបគេហៅថា unconditional love គឺគាត់អត់មានគិតអីចង់បានពីយើងវិញទេគឺគាត់នៅតែនឹងរហូតនៅតែនឹងមានន័យថាពេលយើងពិបាកយើងទៅរកគាត់ពេលយើងសប្បាយយើងទៅរកគាត់នៅនឹងរហូតអញ្ចឹងបានយើងរវល់ទៅយើងធំទៅយើងលះអារម្មណ៍យើងច្រើនពេលដែលយើងខ្លាចទៅជាមនុស្សធំណាការក្មេងយើងចេះតែនិយាយអារម្មណ៍យើងដល់ពេលយើងទៅជាមនុស្សធំយើងអត់សូវនិយាយយើងលះនិយាយនេះខ្ញុំចង់និយាយចេះជាការយើងស្រឡាញ់គាត់តែយើងមិនដាច់ហ៊ាននិយាយហើយបើគាត់នៅឆ្ងាយពីយើងមិញនិយាយជាអីគាត់នៅឆ្ងាយពីយើងយើងមិនដែលទេទៅគាត់ថានិយាយខ្ញុំស្រឡាញ់និយាយខ្ញុំនឹកនិយាយអញ្ចឹងតខអញ្ចឹងឬក៏ម្ដាយពុកយើងអញ្ចឹងយើងអត់ហ៊ាននិយាយយើងនឹងធំដឹងហ៊ានដឹងឲ្យយើងលាក់ហ្មងយើងអត់សូវហ៊ាននិយាយទេខ្ញុំយល់ថាគួរនិយាយអត់និយាយមានពីណាដឹងយើងស្រឡាញ់យើងស្រឡាញ់យើងប្រាប់ក៏ឱកាសណាមួយសមរម្យប្រាប់ហើយយើងខុសអីយើងប្រាប់គាត់មិនអញ្ចឹងយើងស្អីអារឿងយើងយកទៅតាមមួយគាត់ហ្នឹងយើងត្រូវប្រាប់គាត់ទៅហ៊ាននិយាយខ្ញុំធំប៉ុណ្ណាក៏ដោយខ្ញុំគិតថាដល់ទីបំផុតទៅនៅដល់ពេលគាត់ចៃឋានទៅយើងនិយាយឬក៏យើងសុំកម្មាទុបអីចំពោះទស្សនៈខ្ញុំផ្ទាល់គាត់លែងដឹងហើយគាត់លែងដឹងហើយបងតែថាមិនមានសារៈប្រយោជន៍ជាមួយនឹងទឹកចិត្តគាត់ទេអញ្ចឹងនិយាយបានយើងត្រូវនិយាយទាញទូរស័ព្ទមកប្រាប់គាត់ message តែនឹងជាមួយអ្នកមានគុណរបស់យើងយើងផ្លេចគិតហ៎យើងចេះរវល់កន្លែងនឹងដែរសំខាន់ហើយគាត់ចេះចង់ឲ្យយើងល្អរហូតហើយយើងជាកថាស្មានតែគាត់នឹងខ្ញុំនិយាយចាក់ដោតហ្មងនិយាយត្រង់ហ្មងយើងភ្លេចគិតថាស្មានគាត់រស់រហូតអត់រស់រហូតទេចំពោះបទពិសោធន៍ខ្ញុំផ្ទាល់ហ្មងអានឹងខ្ញុំកម្រនិយាយតែខ្ញុំសុំនិយាយហើយដូចខ្ញុំនឹងម្ដាយខ្ញុំគាត់ចៃឋានយូរហើយឆៃពេលហ្នឹងគឺពិបាកទទួលយកមានអ្នកណាទៅត្រៀមខ្លួនដើម្បីទទួលយកម្ដាយខ្លួនឯងអីចឹងកម្មពេលហ្នឹងពេលដែលគាត់រៀបចៃឋានខ្ញុំរៀនពេទ្យមួយចំនួនដែរអត់ដីសាគាត់ឈឺខ្ញុំចេះវាស់ឈាមពេលហ្នឹងខ្ញុំវាស់ឈាមឲ្យគាត់អាហ្នឹងឲ្យគាត់រៀបផុតទៅវាស់ឈាមឲ្យគាត់ឈាមបាក់ខ្សោយទៅខ្សោយទៅខ្ញុំស្ទាបជីបចមនុស្សយើងធម្មតាហុកហុកជាងឬក៏ចិត្តអីចឹងដល់ខ្ញុំស្ទាបផ្ទាល់ហ្មងខ្សោយទៅរហូតដល់ស្មើចេះស្ទាបដៃខ្លួនឯងស្ទាបជីបចដៃគាត់ហើយតាមប្រពៃណីអីទលាមតឡប់អីគេឲ្យយើងសូនធរឲ្យគាត់សូននៅចិត្តជាគាត់ច
ជាសោតអញ្ចឹងណាហើយដល់ពេលខ្ញុំស្ទាបជីបជောគាត់អស់ទៅអស់ទៅថ្ងៃហ្នឹងបងខ្ញុំបងអូនខ្ញុំមកទាំងអស់ដល់តែបងខ្ញុំតែគាត់នៅទីមានជ័យក៏មកអត់ទាន់ទឹកភ្នែកហូរច្រោកមកហូរច្រោកអស់ហើយហើយពេលហ្នឹងក៏លែងដឹងហើយហ្នឹងគាត់មិនដឹងមានកូនបងប្អូនពេលហ្នឹងគាត់ក្លែងមើលយើងដែរពេលគាត់រៀបផុតទៅនឹងអញ្ចឹងមិនថាវាសែតខ្លាំងអញ្ចឹងហើយបានថាហើយខ្ញុំធ្លាប់សន្យាមួយគាត់ថាខ្ញុំនឹងរៀនឲ្យខ្ពស់បំផុតទៅរៀនឲ្យខ្ពស់បំផុតពេលហ្នឹងខ្ញុំអត់ដឹងគាត់ពីមុនមកខ្ញុំរៀនអត់ប្រកែទេខ្ញុំដើរតែលេងខ្ញុំមានទៅសូវរៀនអីក្មេងឈូសបរិយលេងកស៊ូអីហ្នឹងទៅមិនសូវល្បីល្បល់រឿងរៀនសូត្រតែខ្ញុំដឹងអាម៉ែខ្ញុំគាត់អ្នកស្រឡាញ់រៀនសូត្រអញ្ចឹងបានខ្ញុំបញ្ញាចិត្តត្រូវរៀនឲ្យបានខ្ពស់បានឆ្ងាយអញ្ចឹងបានថាខ្ញុំឆ្លងកាត់ហើយដល់គាត់ផុតទៅយើងគិតមើលយើងមិនអាចទទួលយកបានហើយច្រើនឆ្នាំក៏ដោយប៉ុន្តែយើងក៏បានស្ទាបគាត់ទៅជាក់ល្អគេគិតមើលខ្ញុំនិយាយហ្នឹងនិយាយចាក់ដោតមកនិយាយត្រង់មកហើយឲ្យយើងដឹងថាអ្នកមានគុណរបស់យើងហើយយើងគ្រួសារខ្ញុំក្រតែខ្ញុំមិនទូចខ្ញុំដឹងប៉ុន្តែខ្ញុំនៅលេងច្រើនតែយើងដឹងថាយើងក្រយើងអត់មានដូចគេទេគឺមើលឱកាសខ្ញុំនៅទូយកគាត់ទៅយកកៅអៅមកមិនកៅអៅឯងបាវតែនឹងដេបាវយកលុយគឺនោះគឺគេទៅលាក់បាវមកទៅតដើមនេះណាបានច្រើនពីនឹងដេបានច្រើនបានលុយច្រើនក្រោយមកទៅយើងគ្រាន់តិចតិចចាក់ដើមលក់ចាក់គួយគាត់អង្គុយឡើងចប់ខ្មងឲ្យច្រកទឹងច្រកវិជ័យស្កកស្កដើម្បីអីដើម្បីយកមកចិញ្ចឹមគ្រួសារចិញ្ចឹមកូនចិញ្ចឹមអីហ្នឹងឯងអញ្ចឹងមិនថាអានេះហើយគឺជាការដឹងគុណមួយដែលយើងត្រូវតែដឹងគុណគាត់ហើយយើងភ្លេចគិតហើយកន្លែងហ្នឹងដែរយើងគិតថាសំខាន់ដែលយើងគួរតែត្រូវហ៊ាននិយាយមិនត្រូវទុកដល់ពេលណាទេហើយរហូតដល់ថ្ងៃគាត់ចាកឆ្ងាយពីយើងទៅបានយើងទៅនិយាយវាមានន័យអីយើងត្រូវតែនិយាយតែទៅថាយើងខ្លាចគាត់យើងបារម្ភពីគាត់អ្នកមានគុណយើងថាគូមិនបុកម្ដាយយាយតារបស់យើងទេអញ្ចឹងហើយខ្ញុំពេលនោះហើយដែលខ្ញុំគិតថាខ្ញុំត្រូវតែនិយាយបាច់ជាខ្ញុំអានឹងក៏ប្រហែលជាផ្នែកមួយនៃខ្ញុំចេះតែនិយាយតាមបណ្ដាខ្ញុំដោយសារខ្ញុំគិតថាទុកទៅវាហួសពេលវាហួសពេលណាអញ្ចឹងយើងនិយាយទៅអ្វីដែលយើងចង់ប្រាប់គេមិនថារឿងជាមួយអ្នកដឹងគុណឬរឿងអារម្មណ៍យើងជាមួយអ្នកនតីណាដែលយើងគិតថាយើងហ៊ាននិយាយយើងនិយាយទៅយើងប្រាប់ខ្ញុំស្រឡាញ់ខ្ញុំបារម្ភពីអ្នកអីចឹងទៅឲ្យគេដឹងកំពុកតែក្នុងចិត្តចឹងសារមានតែប៉ុណ្ណេះត្រូវហ៊ាននិយាយជាមួយអ្នកដឹងគុណរបស់យើងបើយើងទៅតាមជាក់ស្ដែងយើងកាឱកាសយើងមិនសមរម្យដែរមិនអាចនិយាយខ្ញុំយល់អាហ្នឹងតែពេលឱកាសណាមួយសមរម្យយើងនិយាយទៅខ្ញុំស្រឡាញ់អ្នកម្ដាយខ្ញុំស្រឡាញ់លោកកំពុកខ្ញុំស្រឡាញ់យាយខ្ញុំបារម្ភកន្លែងហ្នឹងដែរខ្ញុំគិតថាកុំឲ្យយើងស្ដាយក្រោយអត់មានបាននិយាយអីទាំងអស់អត់មានបាននិយាយអីទាំងអស់កន្លែងហ្នឹងមួយដែលគួរឲ្យសោកស្ដាយអញ្ចឹងសារខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាសុខសប្បាយ